តើសួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី17ខែ7ឆ្នាំ2026បងប្អូនតោះហើយមើលចូលការឲ្យតម្រុយមួយនេះគេមានសំចិត្តបងប្អូនអ្នកគ្នាជួយ Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយជាប្រចាំថ្ងៃហើយយើងនឹងមកមើលលទ្ធផលរបស់យើងទាំងអស់គ្នាបងប្អូនលេខតម្រុយដែល admin បានដាក់ឲ្យម្សិលមិញនេះយើងចាំអត់មើលទាំងអស់គ្នាបងប្អូនចាំមើលយើងបានអីខ្លះហើយសម្រាប់បងប្អូនអ្នកដែលមកថ្មីថ្មីអីបងប្អូនសូមរងចាំតិចសិនណាបងប្អូនដោយសារតែយើងកំពុងតែទៀងទាត់ទៀងអីបងប្អូនតោះហើយមក4 30នាទីរបស់យើងនៅថ្ងៃទី16គឺយើងមានមកខ្លះបងប្អូនយើងចាំមើលយើងត្រូវបានអីខ្លះអត់អូគឺតាមពិតទៅគឺយកអត់ត្រូវទេបងប្អូនយកអត់បានត្រូវទេស្ដាយខ្លាំងដែរបងប្អូនអត់បានត្រូវទេតោះហើយនៅមកមើលមក6:30នាទីរបស់យើងទាំងអស់គ្នាមក6:30នាទីរបស់យើងគឺយើងមើលសិនណាបងប្អូនអូដល់កបងប្អូនគ្នាតោះគឺយើងចូលអុកតង្កៅ2ប៉ុស្តិ៍បងប្អូនយើងចូលអុកតង្កៅ2ប៉ុស្តិ៍ហើយនឹង49មកគ្រាប់បងប្អូន49មកគ្រាប់ហើយនឹងអុកតង្កៅ2ប៉ុស្តិ៍បងប្អូនតោះយើងចូលបានច្រើនដែរបងប្អូននៅមក6:30នាទីហ្នឹងតែយើងអត់ចូលលេខត្រង់មួយហ្នឹងណាបងប្អូនមានឲ្យ97វាចេញ96ណាបងប្អូនស្ដាយខ្លាំងមែនទែនហើយយ៉ាងហើយណាស់គឺយើងបានចូល49ដែរបងប្អូនយើងចូល49ត្រង់ចូល49ត្រង់ណាបងប្អូនតោះហើយយើងនឹងមកមើលទាំងអស់គ្នាលេខថ្ងៃថ្មីទាំងអស់គ្នាបងប្អូនតោះយើងនឹងមកមើលទាំងអស់គ្នាបងប្អូនតោះហើយថ្ងៃនេះគឺជាថ្ងៃទី17បងប្អូនថ្ងៃទី17ដែលថាយើងចេញលេខថ្មីថ្មីបងប្អូនតោះហើយយើងចាំអត់មើលទាំងអស់គ្នាថាថ្ងៃនេះយើងចូលបានអីខ្លះបងប្អូនខ្ញុំមានក៏សុំសេទីសំផងដែរបងប្អូនតោះយើងឥឡូវនេះគឺយើងមានណាបងប្អូនគឺយើងលេខអូរបស់យើងគឺយើងមានអុកតុងហុំហើយនិងអុកតុងចិត្តបងប្អូនអុកតុងហុំហើយនិងអុកតុងចិត្តហើយលេខធំរបស់យើងហើយមានក៏សុំសេផងដែរបងប្អូនតោះអេប៊ីក៏បងទៅសេផងដែរបងប្អូនលេខរបស់យើងគឺចេញមកបដាបដាបងប្អូនគឺចេញមកអុកតុងហុំហើយនិងអុកតុងចិត្តអុកតុងហុំហើយនិងអុកតុងចិត្តហ្នឹងគឺយើងលេខបានបងប្អូនគឺយើងលេខបានយើងយកលេខហ្នឹងទៅអូសទៅបងប្អូនណាគ្នាយើងអូស BCD ហើយរក A ខ្លះខ្លះណាបងប្អូនតោះហើយលេខធំរបស់យើងគឺយើងមាន249 731 249 731បងប្អូនហើយលេខ3លេខហ្នឹងគឺយើងលេខបានណាបងប្អូនគឺយើងលេខបានតែ admin ក៏សូមប្រាប់បងអូនឲ្យហើយថាបងអូនយើងត្រូវតែលេងកូនបងអូនលេខ3លេខហ្នឹងគឺយើងដាច់ខាតគឺយើងត្រូវតែលេងកូនបងអូនដោយសារអីដោយសារតែយើងវាលេខរបស់យើងគឺមានច្រើនណាបងអូនអញ្ចឹងទៅយើងត្រូវដាច់ខាតត្រូវតែកូនយកហ្មងបងអូនតោះហើយមុននឹងចូលលេខតូចរបស់យើងគឺយើងចាំមើលតិចទៀតសិនណាបងអូនតែកុំភ្លេចចុច Subscribe ម្នាក់មួយម្នាក់មួយផងបងអូនហើយលេខ2លេខរបស់យើងគឺយើងមាន29 64បងអូន29 64 73 49បងអូន29 64 73 49បងប្អូនអ្នកគ្នាពីលេខរបស់យើងណាបងប្អូនតោះហើយពីលេខរបស់យើងហ្នឹងគឺយើងលេងបានបងប្អូនយើងបាច់កូនបាច់អីក៏បានដែរបងប្អូនតោះជាចុងក្រោយគឺឲ្យមានសូមចិត្តបងប្អូនអ្នកគ្នាចុច Subscribe ម្នាក់មួយម្នាក់មួយផងណាបងប្អូនដើម្បីទទួលបានការឲ្យតម្រូវជាប្រចាំថ្ងៃហើយនៅថ្ងៃទី17ខែ7ឆ្នាំ2026ម៉ោង4:30នាទីទៅម៉ោង6:30នាទីឆ្លើយយល់ណាបងប្អូនអ្នកគ្នាលេខតម្រុយរបស់យើងនឹងគឺយើងអាចចាក់បាននៅម៉ោង4:30នាទីឆ្នោតយន្តហើយនិង6:30នាទីឆ្នោតយន្តផងដែរបងប្អូនជូនពរឲ្យហេងហេដល់គ្នាហើយយើងចាំជួបគ្នានៅថ្ងៃក្រោយតទៅទៀតបងប្អូន។